ជំរាបសួរខ្ញុំឈ្មោះ Bunleap ខ្ញុំជាក្មេងប្រុសម្នាក់ដែលមកចូលរួមនៅកម្មវិធីនៅ ICF តាំងពីក្មេងរហូតដល់ឥឡូវថ្ងៃមួយខ្ញុំអានព្រឹកអំពីហើយម្ដាយរបស់ខ្ញុំគាត់បានស្ដាប់ឮហើយគាត់ក៏បានមកចូលសួរអំពីតើខ្ញុំកំពុងតែធ្វើអីខ្ញុំក៏បានប្រាប់គាត់អំពីថាខ្ញុំអានព្រឹកអំពីក៏ដូចជាប្រាំទូលលើកទឹកចិត្តដល់មកពីប្រងហើយគាត់នៅពេលហ្នឹងគាត់ក៏បានចាប់ដានចាប់អារម្មណ៍ហើយក៏គាត់ឲ្យខ្ញុំចែកចាយក៏ដូចជាបង្រៀនគាត់បន្ថែមទៀតអញ្ចឹងខ្ញុំចាប់ដើមបង្រៀនគាត់អំពីការអានព្រះគម្ពីរហើយក៏ដូចជាបង្រៀនឲ្យគាត់អធិដ្ឋានខ្ញុំក៏បាននាំគាត់មកក្រុមជំនុំមនុស្សធំនៅយប់ថ្ងៃអាទិត្យអញ្ចឹងគាត់ក៏ចាប់ដើមមកហើយគាត់បានរៀនក៏ដូចជាក៏ទទួលបាននៅមេរៀនជាច្រើននៅលើកទឹកចិត្តគាត់ក៏ដូចជាក្រុមគ្រួសារខ្ញុំទាំងមូលហើយពេលនឹងហើយដែលគាត់ចាប់ដើមទទួលស្គាល់ថាព្រះអង្គគឺជាព្រះដែលផ្ដល់នៅសេចក្តីស្រឡាញ់មកកាន់គាត់ក៏ដូចជាតែងតែខ្វាយខ្វល់នៅក្រុមគ្រួសាររបស់ខ្ញុំជាច្រើនអញ្ចឹងគាត់ក៏ចាប់ផ្ដើមទទួលជឿព្រះអង្គហើយក៏បានចុះឈ្មោះធ្វើពិធីជាមួយទឹកនៅថ្ងៃទី28នេះផងដែរ